បាទសួស្តីអ្នកនរគ្នាហើយថ្ងៃនេះយើងជួបគ្នាទៀតហើយចំពោះវីដេអូនេះផ្ទាល់ហើយនឹងវីដេអូមុនខ្ញុំក៏សូមធ្វើការអធិស្ឋានទុកជាមុនបើសិនជាខ្ញុំបកស្រាយទៅមានការធ្វើប្រហែសឬក៏ខុសឆ្គងឬក៏មិនត្រឹមត្រូវត្រង់ចំណុចណាមួយហើយក៏សូមអធិស្ឋានពីបងរៀបច្បងដែលគាត់ធ្លាប់មានបទពិសោធន៍ជ្រៅជ្រះច្រើនជាងនេះផងដែរសម្រាប់នៅកំហុសឆ្គងដែលខ្ញុំធ្លាប់បានធ្វើខុសឬក៏ធ្វើការបកស្រាយទៅមានការមិនច្បាស់លាស់ឬក៏សពេចសពិលជាដើមបាទថ្ងៃនេះខ្ញុំសូមធ្វើការចែកចាយនៅចំណេះដឹងបន្ថែមទាក់ទងនឹង error code នៃម៉ាស៊ីនបោកខោអាវ Mark LG ដោយ error code ដោយ load សញ្ញា PE បាទចំពោះសញ្ញា PE ហ្នឹងគឺសំដៅទៅលើបញ្ហាប៉ោលទឹកអញ្ចឹងយើងគួរតែដឹងដែរថាប៉ោលទឹកនៃម៉ាស៊ីនបោកខោអាវគឺមានទូទៅគ្រប់ម៉ាស៊ីនទាំងអស់គឺដើម្បីធ្វើការថ្លឹងឬក៏វាស់វែងឬក៏កំណត់នៅកម្រិតទឹកណាមួយដែលយើងត្រូវការឬក៏យើងបានកំណត់តាមប្រូក្រាមរបស់ម៉ាស៊ីនបោកឧទាហរណ៍ថាយើងកំណត់យកពីលេខ1ដល់លេខ10ឲ្យយើងជ្រើសរើសលេខ1វាអាចជាបាតធុងលេខ2ឬក៏លេខ2លេខ3ចិត្តពាក់កណ្ដាលធុងឬក៏លេខ5អញ្ចឹងពាក់កណ្ដាលធុងហើយលេខ6អាច 60% លេខ7លេខ8អាច 70% នៃធុងលេខ9អីចឹងអាចពេញធុងអីជាដើមអានឹងតាមប្រភេទខោអាវយើងតិចឬក៏អាវយើងច្រើនឬក៏យើងចង់ចំណាយអស់សាប៊ូតិចឬក៏ចំណាយអស់សាប៊ូច្រើនជាដើមទៅលើការកំណត់របស់យើងហើយបញ្ហា error code PE នឹងផងដែរគឺវាអាចមកពីបញ្ហាវាមិនសូវជាច្រើនណាស់ដែរបើតាមខ្ញុំធ្លាប់ជួបប្រទះចំពោះបញ្ហាសាមញ្ញដែលយើងធ្លាប់ជួបភាគច្រើនទៅអាចម៉ាស៊ីនបោកដែលកត់ទុកយូរហ្នឹងគឺមានបញ្ហាទៅលើប៉ោលទឹកតែយើងដឹងហើយថាឫសគល់វាសំខាន់ទី1 PE ហ្នឹងបញ្ហាប៉ោលទឹកតែមុននឹងឈានទៅដល់កំហុសនៅប៉ោលទឹកហ្នឹងវាមានបញ្ហាស្អីផ្សេងដែលជាឫសគល់របស់វានឹងធ្វើឲ្យវាប៉ះពាល់ដល់ប៉ោលទឹកហ្នឹងទី1វាអាចយើងទុកយូរវាអាចមានជាកដៅកាត់ឬកដៅតែខ្សែចូលដូចរបស់វាអញ្ចឹងពេលកាលណាវាដំណើរការក៏វាអាច error ផងដែរឬក៏ជួនកាលទៅវាដើរទឹកអត់ចូលជួនកាលវាទៅជាទឹកចេញពីធុងឬក៏ទឹកអត់គ្រប់ឬក៏ទឹកចូលអត់ឈប់ជាដើមអាហ្នឹងគឺបញ្ហាបែបហ្នឹងលូតដែរហើយបន្ទាប់ពីវាដើរ error ចុះ error ឡើងវានឹងចេញឲ្យចេញ error code នឹងឲ្យកាលណាវាស្ទង់អត់គ្រប់វាមានបញ្ហាអាហ្នឹងទី1ពាក់ព័ន្ធនឹងខ្សែភ្លើងហើយចំណុចទី2វិញគឺអ្នកនរគ្នាឃើញហើយនេះគឺមុនចូលប៉ោលទឹកគឺមានទយោពើខ្មៅនេះមួយបើម៉ាស៊ីនខ្លះអត់មានទយោពើខ្មៅគឺទយោថ្លាដូចទយោបតោងសារ៉ូមថ្លាទយោហ្នឹងគឺវាស់សម្ពាធទឹកពីក្នុងធុងមកប៉ោលទឹកដែលអាចឲ្យវាដឹងបើសិនណាជាទយោនឹងមានលក្ខណៈឬអាការៈធ្លុះធ្លាយជាដើមវាអាចធ្វើឲ្យប៉ោលទឹករបស់យើងធ្វើការខុសដែរវាអាចជា error ដូចខ្ញុំបកស្រាយខាងដើមខាងមុនមិញជាដើមវាអាច error ដូចគ្នាបើសិនជាវាធ្លុះធ្លាយទយោនឹងឬកដៅកាត់ឬក៏វាដើរយូរទៅវាពូតយូរប្រើយូរទៅវាអាចកាំងវាអាចសឹករិចរើធ្លីទយោនឹងទៅថាបានហើយមួយទៀតវិញគឺ
អាចច្រេះចាប់វាដាច់ឲ្យជើងនេះជើង3បកគោលហ្នឹងឬក៏កាទីឬក៏សមោយរុំជាដើមអញ្ចឹងវាអាចមានបញ្ហាច្រេះវាមានអាចបញ្ហាច្រេះឬក៏សមោយរុំច្រើនសមោយរុំច្រើនឬក៏វាកាទីឡើងអញ្ចឹងទៅវាអាចបកទៅជាផុកឬក៏ដីអញ្ចឹងកាលណាបើសិនជាទូបោកយើងខ្សាយទឹកឬក៏មានសំណើមអញ្ចឹងវាអាចឆ្លងចរន្តឬក៏ខ្ញុំអត់ដឹងថាក្នុងហ្នឹងជាចរន្តអគ្គិសនីឬក៏ជាតម្លៃអូមទេប៉ុន្តែវាអាចឆ្លងដែរកាលណាវាឆ្លងវាមានចរន្តឬក៏អូមឆ្លងកាត់អាជើង3មិញហ្នឹងគឺវាអាច error ដូចគ្នាដែរហើយចំពោះប៉ោទឹកនឹងផ្ទាល់ផងដែរខ្ញុំសូមបញ្ជាក់បន្ថែមពីលើនឹងតិចយើងតាមពិតទៅយើងអាចកំណត់ប៉ោទឹកនឹងបានដោយដូចជាយើងចង់បានកម្រិតទឹកច្រើនលើសពីការកំណត់របស់ម៉ាស៊ីនឬក៏ការទឹកតិចជាងការកំណត់របស់ម៉ាស៊ីនឧទាហរណ៍ថាយើងកំណត់ទឹកយកមកល្មមត្រឹមលេខ5ចុះបេតុងយើងកំណត់ថាយកniveau ទឹកកម្រិតទឹកត្រឹម5ប៉ុន្តែយើងមើលទៅយើងថាដូចជាច្រើនយើងឧទាហរណ៍ថាដូចជាច្រើនហ្នឹងវាមិនមែន5ទេវាមិនមែនពាក់កណ្ដាលទេវាអាចទឹកវាអាចស្មើនឹង7ឬក៏ 70% នៃធុងវាអត់អាចដូចជា 50% នៃធុងដែលយើងកំណត់អញ្ចឹងយើងអាចមួលថយបានឬក៏មួលតម្លើងបានយើងអាចកំណត់បានដោយយើងមួលទល់វិតលទៅនឹងបដូរពណ៌ខ្មៅវាបដូរពណ៌ខ្មៅហ្នឹងគឺកន្លែងយើងកំណត់បាននេះអ្នកនរគ្នាទស្សនាអ្នកនរគ្នានេះគឺបដូរខ្មៅនេះយើងអាចមួលបន្ថយឬក៏មួលបន្ឡើងបានសម្រាប់សេរីឬក៏ធ្វើការកំណត់ទៅលើកម្រិតទឹកដែលគេបានកំណត់ពីប៉ោទឹក original របស់វាផ្ទាល់តែម្ដងគឺយើងអាចកំណត់បានដោយធ្វើការមួលទល់វិលើចំណុចខ្មៅនេះបាទវីដេអូនេះគឺខ្លីទេសូមបញ្ចប់តែនេះហើយក៏សូមអរគុណសម្រាប់ការតាមដានទស្សនាហើយសូមមេត្តាជួយចុច like ឬក៏ subscribe នៅ channel របស់ខ្ញុំផងដើម្បីការផ្ដល់ទឹកចិត្តឲ្យខ្ញុំមានកម្លាំងចិត្តក្នុងការធ្វើវីដេអូថ្មីៗបន្ថែមទៀតដោយទស្សនា free បាទសូមអរគុណសូមជម្រាបលាទៅ